នាយឧត្តមស្នីប៉ែនវិបុលសង្កត់ធ្ងន់ថាត្រូវចោទបង្ក្រាបបទល្មើសលបែងស៊ីសងខុសច្បាប់គ្រប់ប្រភេទនិងខិតខំបំពេញតួនាទីភារកិច្ចរបស់ខ្លួនដែលរាជរដ្ឋាភិបាលបានប្រគល់ជូននិងអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅអភិក្រមទាំង5របស់សម្តេចតេជោនាយករដ្ឋមន្ត្រីរដ្ឋបាលខេត្តកណ្ដាលនាព្រឹកថ្ងៃទី24ខែវិច្ឆិកាឆ្នាំ2022បានរៀបចំពិធីប្រកាសផ្ទេរភារកិច្ចតែងតាំងមុខតំណែងនិងបំពាក់ឋានន្តរស័ក្តិជូនដល់មន្ត្រីស្នងការដ្ឋាននគរបាលខេត្តកណ្ដាលដោយមានការអញ្ជើញជាគណៈអធិបតីពីឯកឧត្តមគង់សោភ័ណ្ឌអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលនិងឯកឧត្តមនាយឧត្តមស្នីប៉ែនវិបុលអគ្គស្នងការរងនគរបាលជាតិនិងជាប្រធាននាយកដ្ឋានបុគ្គលិកនៃក្រសួងមហាផ្ទៃមានប្រសាសន៍ក្នុងពិធីនេះឯកឧត្តមគង់សោភ័ណ្ឌបានកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះការខិតខំបំពេញការងារនាពេលកន្លងមករបស់មន្ត្រីនគរបាលដែលទទួលបានការតែងតាំងនិងបំពាក់ឋានន្តរស័ក្តិនាឱកាសនេះក៏ដូចជាមន្ត្រីនគរបាលគ្រប់ថ្នាក់ដែលបានអនុវត្តយកចិត្តទុកដាក់លើការងារសន្តិសុខសណ្តាប់ធ្នាប់របៀបរៀបរយសាធារណៈការអនុវត្តច្បាប់លិខិតបទដ្ឋានគតិយុត្តនានាការរួមសាមគ្គីសហការគ្នាខិតខំប្រឹងប្រែងយ៉ាងសកម្មក្នុងការថែរក្សាសន្តិភាពសុវត្ថិភាពមូលដ្ឋានក្នុងការផ្តល់សេវាសាធារណៈការជួយសង្គ្រោះប្រជាពលរដ្ឋពីគ្រោះធម្មជាតិនានាជាពិសេសបានយកចិត្តទុកដាក់ចូលរួមយ៉ាងសកម្មនិងប្រកបដោយភាពម្ចាស់ការក្នុងការអនុវត្តវិធានការនានារបស់រាជរដ្ឋាភិបាលនិងក្រសួងសុខាភិបាលក្នុងការទប់ស្កាត់និងបង្ការជំងឺ COVID-19 ឯកឧត្តមអភិបាលខេត្តបានស្នើដល់កម្លាំងគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តគណៈស្នងការមន្ត្រីនគរបាលគ្រប់ផ្នែកគ្រប់ថ្នាក់សូមបន្តផ្តល់ការគាំទ្រនិងចូលរួមជាមួយមន្ត្រីដែលទទួលបានការតែងតាំងនិងបំពាក់ឋានន្តរស័ក្តិនាឱកាសនេះដើម្បីរួមគ្នាបន្តរក្សាពង្រឹងសន្តិភាពស្ថិរភាពនយោបាយសន្តិសុខសណ្តាប់ធ្នាប់សាធារណៈដើម្បីផ្តល់ឱកាសដល់រដ្ឋបាលខេត្តមានលទ្ធភាពក្នុងការអភិវឌ្ឍខេត្តឲ្យកាន់តែរីកចម្រើនជាបន្តបន្ទាប់ទៀតថ្លែងក្នុងពិធីនេះដែរឯកឧត្តមនាយឧត្តមស្នីម៉ែនវិបុលបានចូលរួមសំណេះសំណាលនិងពំនាំប្រសាសន៍ផ្ដាំផ្ញើសួរសុខទុក្ខរបស់សម្តេចក្រឡាហោមសូខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃព្រមទាំងចូលរួមអបអរសាទរចំពោះកម្លាំងនគរបាលនៃស្នងការដ្ឋាននគរបាលខេត្តកណ្ដាលដែលទទួលបានការយកចិត្តទុកដាក់ពីរាជរដ្ឋាភិបាលនិងក្រសួងមហាផ្ទៃហើយត្រូវទទួលយកការលើកទឹកចិត្តនិងតែងតាំងមុខតំណែងនិងបំពាក់ឋានន្តរស័ក្តិចំពោះការខិតខំប្រឹងប្រែងក្នុងការការពារសន្តិសុខជូនជាតិមាតុភូមិនិងប្រជាជនកន្លងមកឯកឧត្តមក៏បានផ្ដល់អនុសាសន៍និងផ្ដាំផ្ញើដល់នាយនគរបាលនិងពលនគរបាលទាំងអស់ត្រូវរួបរួមគ្នាធ្វើការងារសាមគ្គីភាពឯកភាពផ្ទៃក្នុងខិតខំទប់ស្កាត់ឲ្យបាននៅបទល្មើសនានាដូចជាការជួញដូរគ្រឿងញៀនបញ្ហាគ្រោះថ្នាក់ចរាចរណ៍បន្តចូលបង្ក្រាបបទល្មើសលបែងស៊ីសងខុសច្បាប់គ្រប់ប្រភេទនិងខិតខំបំពេញតួនាទីភារកិច្ចរបស់ខ្លួនដែលរាជរដ្ឋាភិបាលបានប្រគល់ជូននិងអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅអភិក្រមទាំង5របស់សម្តេចតេជោនាយករដ្ឋមន្ត្រីលោកឧត្តមសេនីយ៍តូឈឿនសុចិតស្នងការនគរបាលខេត្តកណ្ដាលបានបញ្ជាក់ថាក្នុងពិធីផ្ទេរភារកិច្ចតែងតាំងមុខតំណែងនិងបំពាក់ឋានន្តរស័ក្តិជូនដល់មន្ត្រីនគរបាលជាតិនៃស្នងការដ្ឋាននគរបាលខេត្តកណ្ដាលនាពេលនេះរួមមានស្នងការរងចំនួន9នាក់នាយការិយាល័យចំនួន9នាក់នាយរងការិយាល័យ33នាក់និងថ្នាក់អធិការរងចំនួន49នាក់និងបំពាក់ឋានន្តរស័ក្តិថ្នាក់ឧត្តមសេនីយ៍ត្រី4នាក់វររៈសេនីយ៍ឯក11នាក់វររៈសេនីយ៍ទូ63នាក់វររៈសេនីយ៍ត្រី134នាក់អនុសេនីយ៍ឯក2នាក់និងអនុសេនីយ៍ទូ2នាក់